ស្ថិតនៅក្នុងស្ថានភាពបាក់បែកទ្រុឌទ្រោមទ្របដោយព្រៃបន្លាប្រាង្គប្រាសាទដ៏ចំណាស់តូចមួយប្រឹងប្រែងឈរបន្តបង្ហាញរូបរាងស្វាគមន៍ទេសចរមកទស្សនាសិក្សាស្វែងយល់គួរឲ្យស្រណោះស្រណោកប្រាសាទដូនត្រង់មានទីតាំងស្ថិតនៅភូមិផ្លាំងឃុំព្រៃជ្រូកស្រុកពួកខេត្តសៀមរាបកសាងនៅដើមសតវត្សទី11ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1ក្នុងរចនាបថឃ្លាំងឧទ្ទិសថ្វាយដល់ព្រហ្មញ្ញសាសនាជាបន្តជាវីដេអូបង្ហាញផ្លូវត្រួសត្រួរដែលធ្វើដំណើរចេញពីក្រុងសៀមរាបមកតាមផ្លូវជាតិលេខ6ត្រង់រហូតមកត្រង់រហូតផុតផ្សារពួកទៀតមកដល់ភូមិកិត្តិយសហើយឃើញផ្លាកវិងគេមួយនៅខាងឆ្វេងដៃបត់ចូលតាមផ្លូវគ្រួសារក្រហមនឹងទៅរອບរបងវត្តបាលាំងរៀងស្័យឬក៏ហៅវត្តផ្លាំងផតរបងវត្តមកនឹងបានឃើញផ្លូវបែកជា4ហើយយើងបត់មកខាងស្ដាំដៃទៅត្រង់រហូតតែម្ដងរហូតមកដល់ភូមិឃើញសាលាឆទានមួយមានផ្លូវបែកជា3ហើយយើងបត់មកខាងឆ្វេងដៃតាមផ្លូវបេតុងមកមិនឆ្ងាយប្រហែលទេនឹងបានឃើញប្រាសាទហើយនៅខាងស្ដាំដៃមកដល់ទីតាំងហើយដែលប្រាសាទមានខ្លោងទ្វារចូលមួយបណ្ណាល័យមួយហើយនឹងប្រាង្គកណ្ដាលមួយនិងកំពែងថ្មបាយក្រៀមព័ទ្ធជុំវិញឬក៏អាចធ្វើដំណើរតាមមួយផ្លូវទៀតដែលយើងបន្តដំណើររហូតទៅដល់ស្ពានផ្លាំងព្រំប្រទល់រវាងស្រុកក្រឡាញ់និងស្រុកពួកនៅខាងគល់ស្ពាននឹងបានឃើញផ្លូវគ្រួសារក្រហមនៅខាងឆ្វេងដៃបត់ចូលទៅត្រង់ទៅហើយសួរផ្លូវពីអ្នកភូមិបន្ថែមបន្តិចបន្តួចទៀតទៅនឹងបានទៅដល់ទីតាំងប្រាសាទតូចមួយដែលសាងសង់ឡើងពីថ្មភក់ពណ៌ផ្កាឈូកហើយសូមទស្សនានៅទិដ្ឋភាពនៅប្រាសាទដូនត្រង់ជាបន្តដូចតទៅThank you.
សូមអភ័យទោសរាល់កំហុសឆ្គងមានការលើសលោខ្វះខាតត្រង់ចំណុចណាមួយក្នុងការរាយរ៉ាប់អំពីប្រាសាទបុរាណខ្មែរអរគុណសម្រាប់ការចូលទស្សនាកុំភ្លេចជួយ Subscribe ឬជាចុចរកគន្លងផងដើម្បីទទួលបានវីដេអូបង្ហាញផ្លូវនិងសកម្មភាពធ្វើដំណើរទៅកាន់ប្រាសាទបុរាណនានានៅវីដេអូក្រោយៗជាបន្តបន្ទាប់ទៀត